Hi again, dear everybody. Welcome back to Learn English with Srey. In this video, we are going to continue our English-Khmer Newspaper translation. Okay, let's get started. មកកាន់ចរន្តពោលសជាថ្មីស្វាគមន៍មកកាន់រៀនភាសាអង់គ្លេសជាមួយនឹងស្រីហើយនៅក្នុងវីដេអូនេះយើងនឹងទៅសិក្សាបន្តនៅការបកប្រែអត្ថបទកាសែតអង់គ្លេសខ្មែរជាមួយនឹងខ្ញុំកណ្ណាអាត្មាភាពស្រីជាមួយនឹងក្នុងវីដេអូនេះយើងសិក្សាបន្តចំណងជើងដដែលហើយប៉ុន្តែ paragraph ថ្មី paragraph ទី8ទី9អញ្ចឹងណាហើយចំណងជើងរបស់យើងដាក់ថា life altering consequences ហើយក៏បានប្រែប្រកេនជូនដែរចឹងដើម្បីកុំឲ្យខាតពេលយូរតោះចឹងយើងចូលទៅមើលពាក្យដែលយើងត្រូវសិក្សាបន្តអូខេចឹងយើងមើល learn English Khmer words រៀនពាក្យអង់គ្លេសខ្មែរមានន័យថាយើងរៀនពាក្យជាអង់គ្លេសហើយបកប្រែជាខ្មែរអត់បានបកប្រែជាអង់គ្លេសទៅអង់គ្លេសប្រកេនទេដោយសារតែអត់ជំនាញដែរចេះតែពាក្យបកប្រែខ្មែរខ្លះអញ្ចឹងបញ្ជាក់ម្ដងទៀតថាការបកប្រែអត្ថបទហ្នឹងមិនមែនដើម្បីមកបង្រៀនឬក៏អីទេដោយសារតែនឹកឃើញថាវាជាពាក្យល្អនេះគឺជាការរៀនខ្លួនឯងផងហើយនឹងការចែករំលែកដល់មិត្តអ្នកសិក្សាទាំងអស់ដែលបានមើលនឹងវីដេអូនឹងផងអញ្ចឹងចង់ពីមកវិញថាមិនមែនជាអ្នកចេះដឹងអីនៅក្នុងការបកប្រែអត្ថបទកាសែតទេគ្រាន់តែរៀនពាក្យយកពាក្យមកប្រកេនជូនអ្នកទាំងអស់គ្នាដែលបានសិក្សាបន្តអូខេតាអញ្ចឹងបន្ទាប់ពីយើងបាននេះហើយយើងមើល number 1យើងអានថា issue នេះណាវាជានាមយើងមើល problem ស្មើនឹងពាក្យ problem យើងប្រែថាបញ្ហា issue បើវាជានាមប្រែថាបញ្ហាបើវាជាកិរិយាសព្ទប្រែថាចេញអូខេ number 2 three wheelers ហ្នឹងគឺយើងភាគច្រើនយើងហៅថារមាក់កង់3រមាក់កង់3វាខុសពីម៉ូតូកង់3ឬហៅថាតុកតុកខ្មែរយើងប្រើម៉ូតូកង់3ហើយភាសាទូទៅគេហៅថាតុកតុកប៉ុន្តែអានេះខុសគ្នាត្រង់ថារមាក់កង់3ហ្នឹងភាគច្រើនគឺម៉ូតូច្នៃប្រឌិតដែលឃើញគេដាក់រមាក់ធំដឹកបន្លែដឹកអីណាអូខេ number 3 leg ហ្នឹងគេយ៉ាសាប់ប្រែថាខ្វះខាតឬក៏ខ្វះអូខេបើនាមប្រែថាកង្វះខាតក៏បានដែរនាម number 4 respect for others យើងប្រែថាគោរពអ្នកដទៃ respect គោរព for other ហ្នឹងគឺអ្នកដទៃចំពោះអ្នកដទៃក៏បានដែរ for other ហ្នឹងយើង for ប្រែថាចំពោះក៏បានដែរអញ្ចឹង respect for others យើងប្រែថាគោរពចំពោះអ្នកដទៃ number 5 signaling អានេះនាមប្រែថាការស៊ីញ៉ូយើងមានម៉ូតូឡានយើងចេះស៊ីញ៉ូគេហៅថាការស៊ីញ៉ូគឺការវាយភ្លើងណាអូខេ number 6 but turn in the opposite direction នេះយើងប្រែថាចុចប៉ុន្តែបត់ក្នុងទិសដៅផ្ទុយអាហ្នឹងយើងនិយាយចឹងសិនចុះចាំទៅក្នុងអត្ថបទបញ្ជាក់ប្រកេនជូនណាយើងប្រែធម្មតាសិនចុះ number 7 throwing ហ្នឹងប្រែថាលើកយកឬក៏ទាញយក number 8 own យើងប្រែថាផ្ទាល់ហ្នឹងផ្ទាល់ណាមួយទៀតបើកិរិយាសព្ទប្រែថាមានជាម្ចាស់ជាម្ចាស់ឬក៏មានយើងអាចប្រែថាមានបាន number 9 attendance at ហ្នឹងយើងប្រែថាចូលរៀនការចូលរៀនវគ្គខ្លីវគ្គអីយើងអាចប្រែថា attendance at the short course ចូលរៀនវគ្គខ្លីអូខេ number 10 consistently ជានិច្ចនេះវាជា adverb ប្រែថាជានិច្ចជាកាលអូខេ number 11យើងប្រែថា trip across ហ្នឹងយើងប្រែថាឆ្លងអញ្ចឹងមកបើ trip តទេគេយ៉ាសាប្រែថារអិលដួលឬក៏រអិលរអិលធ្លាក់អីហ្នឹងយើងប្រើ trip ហ្នឹងឯងប៉ុន្តែដល់ពេលវាបូកជាមួយគ្នាអញ្ចឹងយើងអាចប្រែថារអិលឆ្លងកាត់ទេយើងប្រែថាឆ្លងតែម្ដងទៅបានហើយអូខេអញ្ចឹងយើងអានប្រែប៉ុណ្ណឹងហើយអានប្រកេនជូនម្ដងទៀត number 1 issue number 2 three wheelers number 3 leg number 4 respect
for others. Number 5, signaling. Number 6, but turn in the opposite direction. Number 7, drawing. Number 8, own. Number 9, attendance at. Number 10, consistently. Number 11, tripped across. Okay. តោះបន្ទាប់ពីយើងបានមើលពាក្យហើយប៉ុន្តែនៅមានពាក្យនៅក្នុងអត្ថបទបន្ថែមទៀតណាដោយសារតែកន្លែងវាដាក់អស់អញ្ចឹងមិនបានដកប្រកេនជូនទាំងអស់ទេពាក្យនោះអញ្ចឹងយើងទៅមើលនៅក្នុងអត្ថបទបន្ថែមហើយយើងអាចបកប្រែដាក់នៅក្នុងសៀវភៅដៃខ្លួនឯងផ្ទាល់ណាអូខេតោះអញ្ចឹងអត្ថបទទី8ឬក៏ទី9ទេមិនបានរាប់ទេនេះអញ្ចឹងបានតែបកប្រែប្រកេនជូនភ្លេចរាប់បាត់ហើយអញ្ចឹងមិនដឹងថា paragraph ទីប្រមាណទេប៉ុន្តែចំណងជើងវាគឺនៅតែតាក់ទងជាមួយនឹង line altering consequences ដដែលទេអូខេតោះអញ្ចឹងបន្ទាប់មកយើងអាន he notes an issue with tuk-tuks and other three-wheelers saying that some driver lack respect for others on the road. They overtake without signaling, trip across lanes and signal left but turn in the opposite direction. Drawing from his own experiences and attendance at traffic law classes, he says that he remains consistently courteous while driving. Okay. ចឹងយើងអានម្ដងហើយយើងអានម្ដងទៀតឲ្យយើងរត់មាត់បន្តិច He notes an issue with tuk-tuks and other three-wheelers, saying that some drivers lack respect for others on the road. They overtake without signaling, trip across lanes, and signal left but turn in the opposite direction. Drawing from his own experiences and attendance at traffic law classes, he says that he remains consistently courteous while driving. Okay. ចាំបន្ទាប់ពីយើងបានអានមកយើងបកប្រែយកពាក្យខ្លះសិននៅមានពាក្យដែលយើងត្រូវបកប្រែបន្ថែមទៀតអញ្ចឹងបញ្ជាក់ជាទៀតគឺអាចកត់ចំណាំខ្លួនឯងផ្ទាល់ណាអញ្ចឹងយើងមើល note កន្លែងនេះកិរិយាសព្ទមួយទី1យើងប្រែថាកត់ចំណាំទី2នៅក្នុងនេះយើងប្រែថាសង្កេតឃើញអញ្ចឹងសង្កេតឃើញណាគាត់សង្កេតឃើញថាអញ្ចឹងយើងប្រែថាគាត់សង្កេតឃើញបញ្ហាមួយឬក៏ឃើញថាបញ្ហាមួយអានេះក៏យើងប្រែអញ្ចឹងក៏ប្រែទៅបើយើងប្រែធម្មតាប្រែថាគាត់សង្កេតឃើញបញ្ហាមួយជាមួយនឹងតុកតុកឬក៏ម៉ូតូកង់3ហើយនឹងរមាក់កង់3ដតីទៀតother ដតីទៀត saying that ដោយនិយាយថា saying កន្លែងនេះមិនមែនតែកំពុងទេអត់ប្រែថាកំពុងទេយើងប្រែថាដោយនិយាយថាអ្នកបើកបរមួយចំនួនឬក៏ខ្លះsome យើងអាន some ក៏បាន some ក៏បានបើតែពេលច្រើនគឺសលេងsome អូខេអញ្ចឹងអ្នកបើកបរខ្លះឬក៏មួយចំនួនខ្វះនេះខ្វះអីខ្វះការគោរព respect នេះជានាមប្រែថាការគោរពចំពោះអ្នកដទៃនៅតាមដងផ្លូវ on the road នៅតាមដងផ្លូវ on ហ្នឹងយើងមិនប្រែថាលើទេយើងប្រែថានៅតាមឬក៏តាម other នឹងអ្នកដទៃអានេះវាជា pronoun ប្រែថាអ្នកដទៃអានេះវាជា adjective ប្រែថាដទៃទៀតអាហ្នឹងវាប្រែខុសគ្នាបន្តិចបើវាគុណនាមយើងប្រែថាម៉េចបើវាជា pronoun សព្វនាមប្រែថាម៉េចអាហ្នឹងយើងត្រូវដឹងដែរ part of speech របស់ពាក្យវាមានច្រើនមាន8អញ្ចឹងបើយើងចេះ part of speech ច្រើនទៅការបកប្រែរបស់យើងក៏វាល្អដែរអូខេតាបន្តមកទៀត they overtake យើងរៀនមកយូរហើយតាំងពីអត្ថបទដើមរហូតដល់ចំណងជើងរងទី1នេះ overtake នេះយើងប្រែថាកិរិយាសព្ទប្រែថាការវាជែងដល់ពេលនាម sorry បើនាមយើងប្រែថាការវាជែងបើកិរិយាសព្ទយើងប្រែថាវាជែងតែប៉ុណ្ណឹងមកអញ្ចឹងពួកគេវាជែងដោយគ្មាន without ដោយគ្មានឬក៏គ្មានការផ្ដល់សញ្ញាឬក៏ការស៊ីញ៉ូយើងប្រែថាការផ្ដល់សញ្ញាឬក៏ការស៊ីញ៉ូមួយទៀត across trip across lanes យើងប្រែថាឆ្លងផ្លូវកន្លែងនេះ trip across ហ្នឹងប្រែថាឆ្លងហើយ lanes យើងប្រែថាផ្លូវដើរផ្លូវថ្នល់ហ្នឹងគេប្រើ land អូខេ lanes
hay người mới tiếp ha hay chlong pleu bạc bò chlong pleu của bạn đặt lại này dương phải bọt chlong pleu của bạn đây bọt chlong pleu hay mũi tiết hay tham tiếng đặt lại en đấy dương phải tham tiếng signal cái giá sáp dương phải tha signal vây pleng signal nè hai nâng tham tiếng signal train còn tay bọt đảm cái nhát đặt lại cái tha but turn in the opposite direction ហ្នឹងយើងប្រែថាប៉ុន្តែបត់នៅក្នុងទិសដៅផ្ទុយអញ្ចឹងយើងប្រែថាម៉េច signal ឆ្វេងបត់ស្ដាំអាកន្លែងមក clear ហ្នឹងណាចំណាំ left signal left but turn in the opposite direction យើងប្រែថា signal ឆ្វេងប៉ុន្តែបត់ស្ដាំចាំបានណាគេកន្លែងហ្នឹងយើងប្រែអញ្ចឹងបើយើងប្រែតាមពាក្យក៏ប្រែទៅមិនអីទេប៉ុន្តែវាអត់ព្រោះស្ដាប់អញ្ចឹងយើងប្រែយកនេះគឺ signal ឆ្វេងបត់ស្ដាំហើយមកទៀតអានេះគេថា drawing from his own experiences លើកយកឬក៏ទាញយកឬក៏លើកយកពីបទពិសោធន៍នានារបស់គាត់ផ្ទាល់អូខេឬក៏យើងអាចប្រែថាទាញយកពីបទពិសោធន៍នានាផ្ទាល់របស់គាត់អានេះយើងប្រែនេះក្រោយគេដោយសារអីវានៅក្រោយគេហ៎ចេះគេប្រែដេញចេះដេញពីនេះពីនាមពី adjective និង adjective ដែរអានេះគេហៅថាអីpossessive adjective គុណនាមកម្មសិទ្ធិអូខេហើយនឹងការចូលរៀនថ្នាក់គេចូលរៀនច្បាប់ចរាចរណ៍អាកន្លែងនេះយើងមិនបាច់ប្រែតែថ្នាក់ទេ law class នេះយើងប្រែតែច្បាប់អញ្ចឹងមកគេថាហើយនឹងការចូលរៀនថ្នាក់ច្បាប់ចរាចរណ៍ក៏បានប៉ុន្តែមិនបាច់ទេយើងប្រែធម្មតាមកនឹងការចូលរៀនច្បាប់ចរាចរណ៍គាត់និយាយថា say that គាត់និយាយថាគាត់នៅតែរក្សាគេរក្សានេះវាត្រូវរក complement មកវា complement គឺណែដូចនេះគឺ courteous ហ្នឹងយើងប្រែថាការប្រុងប្រយ័ត្នជាប់ជានិច្ច consistently ជានិច្ចជាកាលណាអញ្ចឹងគាត់និយាយថាគាត់នៅតែរក្សាការប្រុងប្រយ័ត្នជាប់ជានិច្ចខណៈពេលកំពុងបើកបរអាកន្លែងនេះយើងកាត់ប្រធានចោលហើយប្រធានវានៅនេះប៉ុន្តែដោយសារអីដោយសារតែប្រធានវាមានដដែលពេកចាកន្លែងនេះគេកាត់ចោលប្រធានមួយយើងដាក់ថា while driving ប៉ុណ្ណឹងក៏បានដែរដល់ពិតទៅគឺ while he is trying ឬក៏ was បើ past គេប្រើ was ទៅបើ present នេះដោយសារ present អញ្ចឹងយើងដាក់ថា is driving ខណៈពេលដែលគាត់កំពុងបើកបរអូខេតោះអញ្ចឹងយើងបកប្រែយកន័យយើងបកប្រែយកពាក្យហើយបន្ទាប់មកយើងបកប្រែយកន័យម្ដងគាត់សង្កេតឃើញថា he notes គាត់សង្កេតឃើញបញ្ហាមួយជាមួយនឹងអ្នកបើកតុកតុកឬក៏បើកម៉ូតូកង់3ហើយនឹងអ្នកបើកបររមាក់កង់3ដទៃទៀតផ្សេងទៀតឬក៏ដទៃទៀតនឹង other ហ្នឹងវាជា adjective យើងប្រើដទៃទៀតអាកន្លែងនេះវាជា adjective ដែរដោយនិយាយថាអ្នកបើកបរខ្លះឬក៏មួយចំនួនខ្វះការគោរពចំពោះអ្នកដទៃនៅតាមដងផ្លូវអ្នកខ្លះគាត់អត់គោរពយើងទេណាយើងបើកត្រូវទិសដៅហើយប៉ុន្តែគាត់ជេងយើងយកតែម្ដងហ្នឹងតកតងជាមួយនឹងការគោរពអ្នកដទៃវិញចឹងមកទៀត they overtake ពួកគេវ៉ាជេងដោយគ្មានស៊ីញ៉ូឬក៏ដល់សញ្ញាពួកគេវ៉ាជេងដោយគ្មានការស៊ីញ៉ូបត់ឆ្លងផ្លូវឬក៏ឆ្លងផ្លូវហើយយើងប្រែថាហើយបត់ឆ្លងផ្លូវឬក៏ឆ្លងផ្លូវទៅទេក៏បានហើយឆ្លងផ្លូវថែមទាំងអែនកន្លែងនេះយើងប្រែថាថែមទាំងទៅថែមទាំងស៊ីញ៉ូឆ្វេងប៉ុន្តែបត់ស្ដាំអញ្ចឹងស៊ីញ៉ូឆ្វេងបត់ស្ដាំគេប្រើ clear ហ្នឹងណាចំណាំឲ្យហើយលើកយកឬក៏ទាញយកពីលើកយកពីបទពិសោធន៍នានាផ្ទាល់របស់ខ្លួនឬក៏របស់គាត់ហើយនឹងការចូលរៀននៅច្បាប់ចរាចរណ៍ថ្នាក់ច្បាប់ចរាចរណ៍ក៏ប្រែអញ្ចឹងក៏ប្រែទៅប៉ុន្តែមិនប្រែក៏អត់ទៅយើងប្រែថាចូលរៀនច្បាប់ចរាចរណ៍គាត់និយាយថាគាត់នៅតែមានការប្រុងប្រយ័ត្នអាកន្លែង remain នេះនៅតែរក្សាក៏បានដែរនៅតែមានក៏បាននៅតែរក្សាក៏បាននៅតែមានការប្រុងប្រយ័ត្នជានិច្ចខណៈពេលដែលគាត់កំពុងបើកបរអូខេប៉ុណ្ណឹង
ចឹងការបកប្រែអត្ថបទបន្ទាប់នេះឬក៏កថាខណ្ឌនេះយើងចប់តែប៉ុណ្្នឹងសង្ឃឹមថាមិត្តអ្នកសិក្សាថ្មីទាំងអស់អាចតាមទាន់នៅការបកប្រែមួយចំនួនហើយមិនផ្ដោតសំខាន់ទៅលើការបកប្រែយកត្រឹមត្រូវអីប្រហែលទេគឺយើងបកប្រែដើម្បីយកពាក្យថ្មីដើម្បីឲ្យចេះពាក្យកាន់តែច្រើនកាលណាបើយើងចេះពាក្យច្រើនយើងអាចប្រើប្រាស់អង់គ្លេសបានគួរសមវាមិនល្អឥតខ្ចោះប៉ុន្តែគឺក៏គួរសមដែរចឹងគោលបំណងនៃការធ្វើវីដេអូនេះមិនមែនបង្រៀនការបកប្រែកាសែតឲ្យបានល្អឥតខ្ចោះទេគឺបកប្រែកាសែតដើម្បីទទួលបាននូវពាក្យថ្មីទាក់ទងជាមួយនឹងចរាចរណ៍ទាក់ទងជាមួយនឹងជីវិតប្រចាំថ្ងៃរបស់យើងផ្ទាល់តែម្ដងOkay, thank you everyone for watching my video. I hope you like it. If you like, don't forget to subscribe to my channel and ring the bell to get all notification and from my video, my future video. And hope to see you back again very soon. Goodbye.